បើសិនណាបើអស់លោកមានរិទ្ធមានបារមីទាំងអស់នោះលោកបានអញ្ជើញមកហើយ ជាណៃក៏សូមលោកចូលឲ្យចិត្តពិនិត្យមើលក្រែងលោកយើងខ្ញុំរៀបចំកម្មវិធីសែនក្រុងពលីនេះវាមិនសមមិនស្រួល វាដួលវាវាចវាមិនត្រង់ សូមលោកជួយចម្រែតម្រូវឲ្យតម្រង់របស់ណាត្រឹមត្រូវហើយត្រង់ ក៏សូមឲ្យលោកទទួលឲ្យស្រួលចិត្តចុះ។ បើខុសម្ដងមកកាលលោកកុំអាលប្រកាន់ខឹង ដឹងស្រាប់ដែររបស់ស្រុកខ្មែរវាមានថោកវាមានថ្លៃ បើប្រហុកផ្អកតគួនផលិតជាយិតដល់ពេញដៃ អាណាថ្លៃថ្លៃមន់ស្ងោជ្រូកខ្វៃសំចៃវាខ្លះ បើខ្វះក៏មិនដឹងទៅរកឯណាដែរទៀតហើយ។ ហ្នឹងហើយ អញ្ជើញទទួលសែបសោយទៅ ថ្ងៃនេះគេរៀបចំកម្មវិធីមង្គលការកូនប្រុសកូនស្រីជួបជុំញាតិមិត្តព្រឹទ្ធាចារ្យមេបាចាស់ទុំ ជុំគ្នាកឹកកងកោះកឈូឆកម្រមាន ហើយយើងក៏ហ៊ានបូជាជូនអ្នកដែលស្មោះអស់ពីដួងចិត្ត ឥតមានមន្ទិលសៅមងម្ដងណាឡើយ។ បើដឹងហើយឮហើយ សូមឲ្យលោកទទួលឲ្យស្រួលចិត្តចុះ ហើយងាកក្រោយឲ្យពរជ័យជាថ្មីម្ដងទៀតដល់គូស្វាមីភរិយាថ្មីទាំងពីរនេះ ដូចជាអិសរាធិបតីទាំងអស់ដែលលោកបានគោរពអញ្ជើញចូលរួម ក៏សូមឲ្យសំប្រកបជ័យជោគឈ្នះអស់ទុកសោករោគចង្រៃ ប្រកបកិច្ចការសារពើធ្វើអ្វីអ្វីឲ្យបានជោគជ័យដោយក្តីបំណង។ ម្យ៉ាងទៀត យើងខ្ញុំក៏សូមលាមាត់លាពាក្យលាពេចលាកិច្ចសន្យាសេចចាផ្សងបំពងតាំងពីថ្ងៃខែឆ្នាំមុនឯនោះណា ថាឲ្យទៅដល់ថ្ងៃនេះនឹងរៀបចំកម្មវិធីមង្គលការហើយ អញ្ចឹងទេ ពីកាលនោះមកដល់កាលនេះ យើងក៏បានរៀបចំធ្វើពិតដូចជាមាត់ប្រកាសដូចជាពាក្យដែលយើងបានថាហើយ។ អញ្ចឹងយើងខ្ញុំក៏សូមលាមាត់លាពាក្យលាសម្ដីចាប់តាំងពីពេលនេះតរៀងទៅ។ ម្យ៉ាងវិញទៀត សូមឲ្យលោកជួយឲ្យពរឲ្យជ័យឲ្យសុខឲ្យចម្រើនដល់ម៉ាក់ប៉ាទាំងសងត្រឡងទាំងគូគូស្វាមីភរិយាថ្មីទាំងពីរនេះ កុំឲ្យមានជំងឺតម្កាត់តិចតួចណា បើសិនកុំឲ្យមានជំងឺឈឺថ្កាត់អីមកបៀតបៀនបានឡើយ។ បើសិនណាជាមានជំងឺឈឺថ្កាត់តិចតួច កុំផ្ដួលជាដុំ អញ្ជើញគ្រូតូចនោះក៏មកជួយផ្លុំ អញ្ជើញគ្រូធំនឹងក៏មកជួយស្ដោះប្រោះជប់ ជួយឲ្យពោឲ្យជ័យឲ្យសុខឲ្យចម្រើនចាប់តាំងពីពេលនេះតរៀងទៅ។ បើឈឺថ្កាត់ហើយនឹងដាក់ថ្នាំសង្កូវក៏ត្រូវផងដែរ ដាក់ថ្នាំចិនក៏ប្រកែ ដាក់ថ្នាំខ្មែរជាផ្លែត ដាក់ថ្នាំពេទ្យជាភ្លាម ឲ្យពោឲ្យជ័យឲ្យសុខឲ្យចម្រើនចាប់តាំងពីពេលនេះវេលានេះតរៀងទៅវង។ ម្យ៉ាងវិញទៀត បន្តបន្ទាប់រាប់ចាប់ផ្ដើមពីពិធីក្រុងពលីនេះតទៅ ក៏ត្រូវព្រះសង្ឃទាំងច្រកជាច្រើនអង្គនិមន្តមកដល់ យើងសម្រាប់បន្តិចក៏ធ្វើកិច្ចបន្ត មានកិច្ចនមស្ការសមាទានសិលរួចចប់សពគ្រប់ កលុបម៉ោង5ចាំហូបបាយ បន្ទាប់មកទៀតរៀបចំកម្មវិធីជុំពលាជាវខាន់ស្លា លុះថ្ងៃស្អែកដល់ឡែកថ្ងៃនោះជាថ្ងៃជ័យ រៀបចំកម្មវិធីម៉ោង7 ហើយចំនួនជូនមកផ្ទះខាងស្រីម៉ោង8 វិសាស្លាកំណត់ម៉ោង9 ត្រៀមខ្លួនកាត់សក់បង្កក់សេរីម៉ោង10:30នាទី ពិធីសំពះផ្ទឹមបាចផ្កាស្លាអាចារ្យឲ្យពោជ័យរួចចប់សពគ្រប់នៅម៉ោង11 11កន្លះលើខ្វះតិចតួច រួចហើយយើងពិសាបាយថ្ងៃត្រង់ចង់ដល់ពេលល្មម បន្ទាប់មកទៀតលាញាតប្រុសស្រីទៅផ្ទះរៀងខ្លួនម៉ោង4ម៉ោង5 ចាំយើងជុំគ្នានៅគេអដ្ឋានខាងស្រីដើម្បីទទួលបដិសន្ធារកិច្ចភ្ញៀវកិត្តិយសហួសពីការស្មានដែលបានអញ្ជើញចូលរួមទាំងចិត្តទាំងឆ្ងាយហើយ។ ដូច្នេះហើយ សូមពឹងពររទៅដល់អស់លោកទេវតាដែលមានឫទ្ធិមានបារមី សូមលោកអញ្ជើញចូលរួមក្អាកក្អាយបាយមួយពេលត្រេលមួយថ្ងៃ វាមិនចង្រៃអីឡើយ វាមានអកកេះប្រហែស វាមានធុងបាស វាខុសចិត្តចាស់ត្រូវណាស់ចិត្តក្មេងទៅលេងអង្គី ការពារធានាសុវត្ថិភាពឲ្យពោឲ្យជ័យឲ្យសុខឲ្យចម្រើនដល់ឯកឧត្តមលោកជំទាវភ្ញៀវកិត្តិយសហួសពីការស្មានដែលបានអញ្ជើញចូលរួមថ្ងៃនេះនិងថ្ងៃស្អែក ជួយការពារធានាសុខសុវត្ថិភាព កុំឲ្យមានទុក្ខទោសគ្រោះថ្នាក់ឧបសគ្គអ្វីមកបៀតបៀនបានឡើយ ឲ្យសុខឲ្យចម្រើនគ្រប់ទិនទិវារាត្រី កុំបីឃ្លៀងឃ្លាតទៅជាប្រការដតីឡើយ។ ងកណាទាន បើសិនជាអស់លោកបារមីទាំងអស់នោះលោកបានអញ្ជើញមកហើយ សូមលោកកុំទៅឆ្ងាយរៀងអាយអំពីទីនេះ សូមលោកអង្គុយម្ដុំ ខ្ញុំសូមថ្វាយភ្លេងមួយបទសង្កត់រួម។